ដេលីវេដើម្បីគៀរនីដើម្បីបហែគៀរនីយ៉ាងដូចម្ដេចអឺដើម្បីគៀរនីដើម្បីបហែយើងប្រើដេលីវេនិយមនៃដេលីវេដេលីវេចាំមានន័យថាស្អាតដេលីវេដេលីវេគឺផលធៀបរបស់អត្រាកំណើអត្រាកំណើពេលដែល x កើនបន្តិចពេល x កើនបន្តិចពេល x កើនបន្តិចផលធៀបនេះ limit វាស្មើនឹង derivative limit ស្មើ derivative ដែលយើងសរសេរ dy dx ហ្នឹងគឺ derivative នេះជារូបមន្តដើម្បីរកតម្លៃប្រហែលគឺដោយសារនេះកំណើ y ចែកកំណើ x ស្មើ derivative រូបមន្តហ្នឹងហើយជារូបមន្តដែលយើងគណនាតម្លៃប្រហែលតើគេគណនាយ៉ាងម៉េចឥឡូវយើងមើលតម្លៃប្រហែលគណនាតម្លៃប្រហែលចង់មានន័យថាយើងបច្ចេកអត់បានព្រោះវាមិនមែនជាករណីប្រកាសបច្ចេកមិនបានបើយើងប្រើម៉ាស៊ីនគិតលេខយើងប្រើម៉ាស៊ីនគិតលេខធ្វើតម្លៃប្រហែលគាត់ណាកំណត់របស់គេគឺអត់ចង់យើងប្រើម៉ាស៊ីនគិតលេខទេគឺឲ្យយើងប្រើមាត់តែទេដើម្បីគណនាអញ្ចឹងយើងទៅបដូរវាយើងឲ្យវាប្រែខ្លួនពីណាប្រែខ្លួនពីវា102យើងទៅឲ្យវាពី102នេះ100 102ពួកក្រាម100បច្ចេកបានអញ្ចឹងកំណត់របស់យើងគឺប្រែខ្លួនពី100ទៅ102 100ទៅ102ក្រាម100ទៅ102យើងអាចគណនាតម្លៃ102បានណាព្រោះ100យើងស្គាល់100យើងបច្ចេកបានអញ្ចឹងកំណត់របស់យើងចេញពី100ទៅ102មុននឹងចេញពី100ទៅ102យើងទៅស្គាល់ derivative តាមអនុគមនេះ radical x x' គឺ derivative អញ្ចឹងយើងអាចរោពីអានេះហៅ100 x' 100 x' 100បូក2ហាស់នោះគឺ2ចំណែកតូចមួយអញ្ចឹងយើង dy នេះគឺ102ទៅ100ខ្ញុំធ្វើអញ្ចឹងគឺ100យើងបច្ចេកបាននៅសល់តែ102បច្ចេកមិនបានទុំបច្ចេកមិនបានតិចទៀតយើងនឹងរោអា102ហ្នឹងអញ្ចឹង dy ស្មើប៉ុណ្ណឹង dx គឺយក102 ដក100 dx ស្មើ102ដក100 102ដក100 102ដក100កន្លែងនេះមែនដកគឺ102ដក100ស្មើប្រហែលស្មើ2ស្មើ2អញ្ចឹង dy ស្គាល់ dx ក៏ស្គាល់រោមក x' គឺ derivative ត្រង់100 derivative ត្រង់100គឺ1លើ20អញ្ចឹងយើងស្គាល់អី3កត្តាដែលយើងស្គាល់ពីយើងស្គាល់ dy ហ្នឹងយើងស្គាល់ dx នេះ x' derivative តាំងនេះក៏យើងស្គាល់អញ្ចឹងអាចឲ្យយើងគណនាបានណាយើងគណនាបានគឺ dy អញ្ចឹង dy យកនេះdy ស្មើនឹង x' ស្មើនឹង x' នេះគុណ dx គឺ2អញ្ចឹងគុណនេះគឺ1លើ10អញ្ចឹងនេះស្មើនឹងលើ10មកអញ្ចឹងយើងរកតម្លៃប្រហែលនេះបានគឺតម្លៃនេះជាតម្លៃប្រហែលដែលយើងរកបានដោយអីដោយមិនបាច់ប្រើម៉ាស៊ីនគិតលេខគឺប្រើមាត់តទេគឺដោយយើងចេះបំលែង102ចេញពី102ទៅប្រែខ្លួនទៅ100 100យើងអាចបញ្ចេញរឿងបានបញ្ចេញរ៉ានីកាលបានអញ្ចឹងនេះជារបៀបគិតអានេះតម្លៃប្រហែលគឺអញ្ចឹងបើថ្ងៃក្រោយទៅឲ្យ103យើងក៏ប្រែខ្លួនពី103ពី100ទៅ108 100ទៅ108អញ្ចឹងបើកឲ្យ105យើង100ទៅ100ទៅ105ពីព្រោះថា100យើងអាចរកបាននេះជារបៀបគណនាតម្លៃប្រហែលដោយប្រើ
ដោយប្រើ derivative ឥឡូវយើងមានមួយទៀតមួយទៀតគេថាចាលំហាត់មួយទៀតគេថាតើ105អមដោយចំនួនណាគេអត់រូតម្លៃប្រហែលទេបើគេរូតម្លៃប្រហែលនិយាយទៅគឺយើងប្រែគួរពី100ទៅ105ប្រើវិធីយ៉ាងណាប៉ាន់គេសួរតើ105ហ្នឹងអមដោយតម្លៃណាយើងអមចាស់នេះបើយើងអមទៅដល់105នេះវាត្រូវតែធំជាង10តែឬតូចជាង11បើយើងប្រើអញ្ចឹងបើយើងប្រើអញ្ចឹងវាអត់សូវជាក់លាក់ប៉ុន្មាននេះគឺចង់បានលម្អិតមានអាទស្សភាពទៀតអញ្ចឹងយើងត្រូវប្រើកាលណាគេសួរអញ្ចឹងគេសួរតម្លៃប្រហែលយើងប្រើនេះកាលណាគេសួរអមដោយតម្លៃណាយើងត្រូវប្រើវិសមភាព derivative មើលមានរៀនវិសមភាព derivative អញ្ចឹងនេះជា derivative នេះក៏ជា derivative នេះជាតម្លៃ derivative អញ្ចឹងតម្លៃ derivative នេះគឺ f ពី10 f ពី100ស្មើនឹង1លើ20អានេះ f ពី121ពួកវា11យើងប្រើវា121ដោយសារថាវាបញ្ចេញទៅបានចេញមក11ចាំបើចេញ11 11ចេញមកវាតែជា2គូ11 22យើងប្រើវាអញ្ចឹងយើងប្រើអញ្ចឹងហើយយើងបានវិសមភាពសរសេរវិសមភាពវិសមភាពមិនក៏គេសេ1 22ត្រង់កន្លែងព្រោះ1លើ22នេះវាតូចជាងគេនេះធំជាងគេអញ្ចឹងយើងបានវិសមភាពយើងបានវិសមភាព derivative នេះជាវិសមភាព derivative អញ្ចឹងខ្ញុំនៅតាកតោង derivative dx derivative dx គឺ105អើឥឡូវខ្ញុំសរសេរមកខ្ញុំសរសេរយ៉ាងម៉េចខ្ញុំសរសេរគុណ dx មកបានប៉ុណ្ណេះបានប៉ុណ្ណឹងយើងនៅសល់តែអ្វីដែលត្រូវឆ្នៃប្រឌិត dy យកយ៉ាងម៉េចបើយើងនេះ105យើងខ្ញុំឲ្យប្រែគួរពី100ទៅ105 100ទៅ105ពីព្រោះថា100យើងអាចបញ្ចេញបានអញ្ចឹងខ្ញុំធ្វើទៅជាទៅតែ dy នេះ dy ខ្ញុំបញ្ចេញទៅគឺម៉េចដែលខ្ញុំចេញទៅគឺបច្ចេកមកនេះគឺ105ដក100 105រ៉ាឌីកាល105ដក100ខ្ញុំធ្វើយ៉ាងនេះដើម្បីថាពីនេះខ្ញុំបច្ចេកនេះបានអញ្ចឹង dx ក៏105ដក100អានេះ105ដក100អញ្ចឹងខ្ញុំបានតទៅទៀតតទៅទៀតខ្ញុំធ្វើម៉េចតទៀត105ដក100វា5 105ដក5វាមកអញ្ចឹងខ្ញុំបានយ៉ាងម៉េចខ្ញុំបានតម្លៃនេះតម្លៃ105អមដោយតម្លៃណាអមដោយឲ្យ10ខ្ញុំយកនេះខែខ្ញុំថែ10ខាងនេះថែ10នេះ10អញ្ចឹងខ្ញុំឃើញថា105នេះទៀតយើងច្បាស់ជាសល់អីសល់5សល់10រ៉ាឌីកាល់របស់105អមដោយអីដោយអីដោយដល់ចំនួនណានេះវាធំជាងវាទូជាងខ្ញុំថែ10ដូចគ្នាថែ10ទៅ10 10បូក5 5លើ22 5លើ22 5លើ22វាត្រូវទូជាង10 10បូកឯង10បូក10បូក5ចែកនឹងឯងបាទ5ចែក20ចែក20អញ្ចឹងតម្លៃ100ឬ105ទៅអមដោយតម្លៃ2អញ្ចឹងខ្ញុំពាក្យនេះលម្អិតទៀតជារៀនអត់យ៉ាងម៉េចជារៀនអត់គឺនេះ10 5លើ22សំខាន់នេះ5លើ20 10 5លើ22ត
រងនេះ10ដែរនេះ5ចែកទៅគឺ1លើ4មាន1លើ2 1លើ4អញ្ចឹងខ្ញុំធ្វើ105អមដល់ចំណាយនេះហើយខ្ញុំធ្វើ15 5ចែក22 5ចែក22វាមកពីអីមក0.22 0.22 0.22រីឯនេះវាមកពី0.25 0.25 0.25 យ៉ាងនេះ0.25នេះ0.22 5ចែក22នេះ5ចែក22គឺ0.22អញ្ចឹង10.22ណាអញ្ចឹងចំណំឡៃនេះវាអមដល់10.22នេះ10.25គឺតម្លៃនេះអមដល់តម្លៃនេះ